បាទសូមគោរពនិងជំរាបសួរដល់អ្នកលេងប៉េះមកបាទទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជាហើយសូមស្វាគមន៍មកកាន់វីដេអូថ្មីដល់ក្នុងវីដេអូនេះខ្ញុំនឹងមកនិយាយតាក់ទងនឹងកីឡាករ carryover player ដោយនៅតែមានអ្នកឆ្ងល់ពីកីឡាករប្រភេទហ្នឹងអញ្ចឹងហើយខ្ញុំធ្វើវីដេអូនិយាយពីវាតែម្ដងឥឡូវយើងនិយាយពីបញ្ហាហ្នឹងកីឡាករ carryover player គឺមានភាពខុសគ្នាពីកីឡាករ bench player ឬក៏ legend ហ្នឹងមិនចំណុចទី1ដែលវាមានភាពខុសគ្នានោះគឺនៅពេលដែលយើងធ្វើការលក់កីឡាករហ្នឹងយើងនឹងទទួលបាន GP ច្រើនជាងប្រភេទកីឡាករផ្សេងមែនទេច្រើនជាងកីឡាករបែប player និង legend ទៅទៀតអាហ្នឹងនៅពេលដែលយើងធ្វើការលក់ហើយមួយទៀតគឺកីឡាករប្រភេទហ្នឹងកម្រិតរបស់គាត់គឺនៅតែប្រភេទ C ដែរអត់មានធ្វើការផ្លាស់ប្ដូរទេ condition របស់គាត់កម្រិតនៃការលេងរបស់គាត់គឺនៅតែ C រហូតអត់មានការ update ទៅណាទេហើយមើលនេះ best player មួយនេះ Bruno នេះគឺគាត់ជា best player អញ្ចឹងគឺគាត់មានការ update ទម្រង់គាត់អាច B អាច C អាច A អាច D អញ្ចឹងចំណែកកីឡាករ carryover player គឺនៅតែ C រហូតអត់មានការ update ទៅណាទេហើយបន្ទាប់មកចំណុចខុសគ្នាមួយទៀតគឺកីឡាករ carryover player អត់អាចលេងនៅក្នុង event online បានទាំងអស់ឯងកន្លែងនេះខ្ញុំចង់បញ្ជាក់ថាមិនមែនថាកីឡាករប្រភេទហ្នឹងលេងអត់បានគ្រប់event នេះទៅតាមលក្ខខណ្ឌនៃ event ដែលគេដាក់ឲ្យឬលក្ខខណ្ឌ event ខ្លះគេថាកីឡាករ carryover player ហ្នឹងគេដាក់ឲ្យលេងឯងអញ្ចឹងហើយយើងអត់អាចដាក់បានទេអូខេមិនមែនថាអត់បានលេងឲ្យទៅ event online គឺដាក់អត់បានទេហើយចំណុចចុងក្រោយគឺដូចគ្នាអញ្ចឹងដែរគឺបើសិនជាបានចូលលេងយើងដាក់នៅក្នុង event online កីឡាករហ្នឹងនឹងទទួលបានកាដូឬក៏រង្វាន់អីហ្នឹងតិចជាងប្រភេទកីឡាករផ្សេងទេនៅពេលដែលលេងបានកឡោបានអីអញ្ចឹងបើយើងដាក់កីឡាករ carryover player វានឹងទទួលបានតិចអញ្ចឹងដូចជាលេងយកយើងលេងទៅចប់បានម៉ាច់គេឲ្យ GP 2000អីអញ្ចឹងកីឡាករហ្នឹងប្រហែលជាបាន1000ជាងអីអញ្ចឹងទៅអាចអញ្ចឹងអូខេអាហ្នឹងចំណុចខុសគ្នាទាំង4ដែលកីឡាករ carryover player ហ្នឹងមានលក្ខណៈខុសគ្នាពីកីឡាករ bench player និង legend តោះឥឡូវខ្ញុំនិយាយពីការលក់កីឡាករ carryover player បន្តិចនេះមិញហ្នឹងខ្ញុំបើកបាន Casemiro មួយដែលជា best player ហើយខ្ញុំក៏មាន Casemiro មួយទៀតដែលជាកីឡាករ carryover player អញ្ចឹងហើយអ្នកទាំងអស់គ្នាគួរតែលក់កីឡាករ Casemiro ដែលជា carryover player នឹងចោលទៅនេះអានេះគឺជា carryover player អញ្ចឹងយើងធ្វើការលក់ទៅទោះបើមាន2យើងលក់ទាំង2ហ្មងដោយសារអីយើងនៅពេលដែលយើងមាន carryover player 2ហើយយើងមាន best player មួយដូចគ្នាយើងអាចដូរបានទេអញ្ចឹងហើយវិធីចុងក្រោយគឺយើងលក់ទៅលក់ប្រភេទកីឡាករ carryover player ទៅយើងទទួលបាន GP ច្រើនមែនទែនហ្នឹងវិធីក្នុងការលក់កីឡាករ carryover player តោះហើយមួយទៀតសម្រាប់ទម្រង់លេងដែលអ្នកខ្លះគាត់ថាកីឡាករ bench player យើងដាក់លេងទៅលេងរៀងល្អជាងអញ្ចឹងខ្ញុំអាចគិតថាអញ្ចឹងដែរដោយសារអីយើង update ថ្មីអញ្ចឹងអញ្ចឹងយើងគួរតែលេងយកកីឡាករថ្មីដាក់កីឡាករថ្មីលេងទៅបើសិនជាមានជាន់គ្នាយើងលក់កីឡាករ carryover player ចោលទៅហើយមិនមែនថាកីឡាករ carryover player យើងលក់កាលទេគឺលេងកាលដូចតែគ្នាទេទាំង speed ទាំងល្បឿនទាំងបច្ចេកទេសដូចខ្ញុំបាននិយាយអញ្ចឹងគឺដូចគ្នាទាំងអស់ដូចនឹងកីឡាករ best player បេះបិនអញ្ចឹងគ្រាន់តែវាជាប្រភេទកីឡាករចាស់អញ្ចឹងអញ្ចឹងហើយយល់ល្អយើងគួរតែខំលេងយកកីឡាករថ្មីថ្មីដាក់លេងទៅអូខេនេះគឺជាការនិយាយតាក់ទងនឹងកីឡាករ carryover player តែប៉ុណ្្នឹងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទ